បច្ច so េកវិទ្យា update to day សំសាគុំបតិកូឲ្យផ្នែកផ្អែមនៅក្នុងពេលថ្មីថ្មីនេះសារព័ត៌មានបច្ចេកវិទ្យា The Verge បានជូនដំណឹងថាលោក Dimitri Rogozin ប្រធានភ្នាក់ងារអវកាសរុស្ស៊ី Roscosmos និងជាមនុស្សចំណិតរបស់លោក Putin ដែលតែងតែធ្វើឲ្យពិភពលោករំជើបរំជួលព្រោះសម្ដីផ្លែផ្ការបស់លោកនោះត្រូវបារតថាបិបារុស្ស៊ីដកចេញពីតំណែងហើយតាមការគូបញ្ជាក់ពីប្រភពដដែលខាងលើបានឲ្យដឹងបន្តថា លោក Dimitri Rogozin ដែលជាមេអវកាសរុស្ស៊ីដ៏មានអតិពលត្រូវបានប្រកាសដកចេញពីតួនាទីបន្ទាប់ពីរដ្ឋាភិបាលយ៉ាណួយឃ្លេអានេះបានប្រកាសរៀបចំសិក្ដីសម្រាប់ថ្មីមួយហើយដំណែងនេះនឹងត្រូវផ្ទេរឲ្យលោក Yuri Borisov ដែលជាឧបនាយករដ្ឋមន្ត្រីក្រសួងការពីជាតិនិងភ្នាក់ងារអវកាសជំនួសវិញ។បើតាមប្រភព Business Insider បានឲ្យដឹងបន្ថែមថា កប៉ាល់បោះហូតបំណែងរបស់លោករូកូស៊ីននេះគឺបានធ្វើឡើងมันយู่ប្រហែលបន្ទាប់ពីផ្នែកងាអវកាសរូកូស្មូករបស់រុស្ស៊ីនិងផ្នែកងាអវកាស NASA របស់អាមេរិកប្រកាសកិច្ចព្រមព្រៀងរួមគ្នាជុំវិញគម្រោងលើស្ថានីយអវកាស ISS យ៉ាងណាមិញអតីតប្រធានផ្នែកអវកាសរុស្ស៊ីរូបនេះត្រូវបានពិភពលោកស្គាល់យ៉ាងច្បាស់បន្ទាប់ពីលោកបានបោះពាក្យសម្ដីផ្លែផ្កាធ្ងន់ធ្ងរជាពិសេសពាក់ព័ន្ធទៅនឹងស្ថានីយអវកាស ISS នេះតែម្ដងហើយរឿងនេះទៀតសោត កាល lang តាំងពីរុស្ស៊ីជាប់តនកម្មជុំវិញរឿងតំបានគ្រីមៀនៅក្នុងឆ្នាំ2014មកម្លេះលើពីនេះទៀតនៅក្នុងពេលប្រហែលខែចុងក្រោយនេះគេឃើញថាលោកក៏បានចេញមុខតតលតំណ eng កពូលមហាសថា័យលោកអេលិនម៉ាស់និងបានប្រកាសគម្រៀបពិភពលោកថានឹងដកអ្នកអវកាសខ្លួនចេញពីស្ថានីយអវកាស ISS ផងដែរដោយពេលនោះលោកពូលពាកថាចង់ឲ្យស្ថានីយអវកាសនោះធ្លាក់ចំប្រទេសណាក៏ធ្លាក់ចុះទោះបីជាយ៉ាងនេះក្តីជុំវិញសេចក្តីថ្លែងការណ៍ខាងដើម អ្នកវិទ្យាសាស្ត្រ NASA មិនបានតបតវិញនោះទេហើយនៅតែបន្តសហការជាមួយនឹងភ្នាក់ងាររុស្ស៊ីយ៉ាងចិតស្និតដដែលសូមអាចថាកិច្ចព្រមព្រៀងថ្មីរបស់ NASA និង Roscosmos គឺពាក់ព័ន្ធទៅនឹងការដោះដូរអ្នកអវកាសគ្នាដោយក្រុមអ្នកអវកាសរុស្ស៊ីនឹងជិះកបាល់កាបស៊ុល Gru Dragon របស់ក្រុមហ៊ុន SpaceX ទៅកាន់ស្ថានីយ៍អវកាស ISS ដើម្បីឆ្លាស់គ្នាជាមួយនឹងអ្នកអវកាសអាមេរិកដែលនឹងធ្វើឡើងនៅក្នុងខែកញ្ញាខាងមុខនេះ កាលពីឆ្នាំមុនក្រុមមុនសៀមមីបានបង្ហាញថាពួកគេនឹងធ្វើការវិនិយោគទឹកប្រាក់ប្រមាណជាខ្ទង់10ពាន់លានដុល្លារអាមេរិកឯណោះទៅលើវិស័យរថយន្តអាកាសចលនីសម្រាប់រយៈពេល10ឆ្នាំទៅមុខ។ដល់នេះក្នុងពេលថ្មីថ្មីនេះស្ថានភាពរបស់ក្រុមមុនសៀមមីពលគឺលោកលីជុនបានបង្ហើបឲ្យដឹងខ្លះខ្លះអំពីលទ្ធផលនៃការវិនិយោគរបស់គេនោះហើយ។យោងតាមការបង្ហាញចេញពីសํานាក់លោកលីជុនផ្ទាល់បានឲ្យដឹងថាក្រុមមុនសៀមមីមានកម្រោងប្រកាសចេញរថយន្តអាកាសចលនីក្រុមហ៊ុនដំងរបស់ខ្លួននៅក្នុងអំឡ រົດយន្តអាកាសនីក្រុមហ៊ុននោះដែរគឺត្រូវបាន design ដោយក្រុមហ៊ុន HVST Automobile Design ហើយបន្តពីដាក់បង្ហាញរົດយន្តក្រុមហ៊ុននេះរួចក្រុមហ៊ុន Xiaomi អាចនឹងចាប់ផ្ដើមយកវាទៅធ្វើការសាកល្បងនៅលើផ្លូវពិតប្រាកដតែម្ដងយ៉ាងណារយៈពេលដែររົດយន្តនេះនឹងចេញលក់ផ្លូវការនៅមិនទាន់បានបង្ហាញច្បាស់លាស់នៅឡើយនោះទេក៏ប៉ុន្តែក្រុមហ៊ុន Xiaomi មានកម្ពស់នៅក្នុងការបង្កើតរោងចក្រផលិតរົດយន្តនិងមកចាប់មណ្ឌល R&D របស់គេនៅក្នុងតំបន់ Yichang របស់ប្រទេសចិន អ្នកវិទ្យុដំបូងដែលអាចផលិតចេញពីរងចាំនេះគឺត្រូវបានគេរំពឹងថានឹងចាប់ផ្ដើមពីឆ្នាំ2024តទៅតែម្ដងមានពាក្យចចាមអារ៉ាមថាក្រុមហ៊ុន Apple នឹងនាំយកអេក្រង់ OLED ទៅបំពាក់លើត្រកូល iPad របស់ខ្លួននៅក្នុងរយៈពេលប្រហែលឆ្នាំខាងមុខខណៈដែល Samsung និង LG គឺជាអ្នកផ្គត់ផ្គង់អេក្រង់សំខាន់កំពុងតែធ្វើការទៅលើបន្ទះ OLED ថ្មីដែលត្រូវបានរចនាឡើងជាពិសេសសម្រាប់ iPad ឆ្នាំ2024របស់ក្រុមហ៊ុន Apple ទន្ទឹមនឹងអេក្រង់ថ្មីនោះបច្ចេកវិទ្យានៃការផលិតក៏មានការកែច្នៃថ្មីដោយប្រើប្រាស់នូវសាធិត Gas Kimmi ដើម្បីទៅលុបបំបាត់ស្រទាប់ដែលมันបានការលើបន្ទះ TFT ការធ្វើបែបនេះដែរនឹងជួយឲ្យអេក្រង់ OLED ដែលត្រៀមនឹងបំពាក់ទៅលើ iPad កាន់តែមានទម្ងន់ស្រាលនិងស្ដើងផងដែរគូបញ្ជាក់ផងដែរថាក្រុមហ៊ុន Apple ក៏កំពុងតែសាឡាងលើការបង្កើតឆ្នាំកូតពិសេសសម្រាប់អេក្រង់ធ្វើឲ្យកាន់តែថុនប្រើប្រាស់បានយូរ កម្មវិធី Nepol ក៏ត្រូវបាននិយាយកថាកំពុងតែធ្វើតេស្តកម្មរੂដំបូងនៃ iPad OLED របស់ខ្លួនផងដែរសូមអគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Update This